ជប៉ុនសាសនាស្រីស្រីគឺចូលចិត្តស្លៀកសម្លៀកបំពាក់បែបនេះខ្លាំងមែនទែនដែលមានដូចជាអាវសដៃខ្លីដាក់ខ្សែក្រវាត់កនិងសំពត់ខ្លីជាដើមតែមួយជុំនេះមើលមកស្អាតហើយសមរម្យជាសាសនាតែម្ដងយ៉ាងណាគេចូលចិត្តឈុតនៅខ្លាំងកម្រិតការកមិននៅខាងក្រោមហើយសម្រាប់ខ្ញុំវិញគឺអត់ចូលចិត្តទេអីស្អីគេហើយខែតណាអត់ចូថ្ងៃនេះខ្ញុំមានមនុស្សចំនួន5នាក់ថ្ងៃនេះពួកគាត់នៅប្រគល់គ្នាសាងសង់ទៅលើសម្លៀកបំពាក់មនុស្សស្រីដែលគាត់ចូលចិត្តហើយនេះវិញគឺជាឈីងឈីងថ្ងៃនេះស្គាល់ឈីងឈីងហើយឈីងឈីងគឺជាមនុស្សស្រីអញ្ចឹងគាត់ប្រហែលជាអត់សូវចូលចិត្តមើលមនុស្សស្រីពាក់មិនពាក់មិនគាត់អត់ខ្វល់ទេតែសំខាន់គឺយើងសួរគាត់ថាគាត់ចូលចិត្តស្លៀកសម្លៀកបំពាក់បែបម៉េចអញ្ចឹងនៅថាឈីងឈីងចូលចិត្តស្លៀកសម្លៀកបំពាក់បែបម៉េចចាំតាមតាមវីដេអូនេះទាំងអស់គ្នាអូខេអញ្ចឹងសរុបអ្នកឈ្នះនៅទូបានលុយចំនួន 50,000 រៀលអរទាំងអស់គ្នាចូលចិត្តមើលស្រីស្រីហ៎Yeah, he's that thing. Ian man, let's go, moving. Let me come, chú chất mưa sợi sợi em về tới cạnh này nè. Chú chất tí tinh. Yeah. Mày chú chất tí tinh chẳng. Ở em mưa dư bông mà nó chất lạch vầy. Oh, cái tay nào mùi mạc cứ lạch mạc cái vầy, ok. Ui, nó băng skin xây chẳng. Mà là xưa nó băng. Tại cạnh cứ chú chất mưa sợi sợi hả? Chú chất mưa kháng kháng bông. Chú chất mưa kháng kháng. Yeah, chậm chú nói kia. Hãy chú nói chinh chinh anh. Quách xua đi mà, còn nước sợi sợi vầy. Hãy chú liên, chú liên tới cạnh chú chất mưa sợi sợi hả? Chú chất mưa đai bông tai mơ tàn tích tích ấy. Ê, tí tí ấy. Ê, chắc phụ xe xì. Ê, thở xô nhông tiệt. Ô, chật lắm. Phụ xe xì xe đây nhé, nâng ấy. Cả lời ngày đi cứ dân nên phụ cốt kia sang sang bẹp quan chú mươi nâng. Thẩm liệu bông bẹp mà nước xe đây để phụ này chô chờ. Ok, chẳng tầng chô chất mơ, tầng chô chất xe liệu nâng ấy. Ta chẳng xông dạy chắp lò. Ta chẳng cái này dân tìm khuôn nữa. Hai bà. Ok, bằng hai bông xông rõ với ta. Mùi, bì, bây, chắp lò. Let's go.នេះគឺជាប្លុកដែរ Bacon is King រៀបញ៉ាំមកអាយ៉ាប៉ូឃ្យូយ៉ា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 អើយប៉ូឃ្យូញ៉ាំមកចាំមើលបងប្អូនគ្នាចំណែកខាងនេះវិញគឺជាប្លុកដែរ Julian Jupiter រៀបញ៉ាំមកមានប្លុកពណ៌ច្រាមែនទេយើងនេះមានតែក្បាលជ្រូកទៀតងប់ហើយណាគេទៅពាក់ក្បាលជ្រូកហ្នឹងឯងចាំមើលបងប្អូនគ្នាតហ្នឹងឯងឥឡូវទៅឯងប្លុកពណ៌សចំណែកខាងនេះវិញគឺនំប៉័ងមកសិនយើងមកនំប៉័ងក៏ទៅដែរយើងមកទៅឯងនំប៉័ងគឺពណ៌សៀនពណ៌ខ្មៅយើងពណ៌ខ្មៅហ្នឹងឯងចំណែកខាងនេះគឺជីងជីងយើងមកជីងជីងអូអូអានេះមែនការជ្រូកឯងនេះគឺស្តៀងការជ្រូកហ្នឹងឯងគឺអត់ចោលទេអាស្តៀងរៀបការជុកនឹងទៅទីដៃហើយមួយចុងក្រោយនេះគឺពូសៃស៊ីនេះមកពូសៃស៊ីចេញមកមានប្លុកផ្កាមានអីទៅជុំពីណាគេទៅពាក់ស្លឹកឈើវាអីអូខេឥឡូវចាំមើលសិនចាំមើលសិនហ្នឹងហើយចាំមើលសិនតារាទាំងអស់គ្នាអញ្ចឹងឥឡូវពូគាត់កំពុងតែសាងសង់ទៅលើសម្លៀកបំពាក់មនុស្សស្រីដែលគាត់ចូលចិត្តហើយអញ្ចឹងចាំមើលទាំងអស់គ្នាថាសម្លៀកបំពាក់មនុស្សស្រីដែលគាត់ចូលចិត្តហ្នឹងដូចអ្នកទាំងអស់គ្នាដែរអត់ឬមួយក៏អត់ដូចទេគ្នាយើងចូលចិត្តបែបម៉េចវិញក៏ពីតការខមមិននៅខាងក្រោមមកបាទហើយថាខមមិនជារូបភាពបានដាក់ជារូបភាពមកក៏បានដែរហ្នឹងហើយតែកុំឲ្យចំមុខម្ចាស់គេយើងមកប្រយ័ត្នយ៉ាគេប្តឹងហើយមួយទៀតនេះយើងបើសិនជាចូលចិត្តទៅលើវីដេអូនេះក៏ពីតការចុចម្ដងទៅលើវីដេអូនេះម្នាក់មួយផងហើយកុំភ្លេចណា follow page ក៏ដូចជាចុច subscribe មកខ្ញុំម្នាក់មួយផងហើយមួយទៀតយើងក៏ចិត្តគ្រប់ 200k subscriber ដែរអ្នកតោះគ្នាអញ្ចឹងជួយខ្ញុំមកដល់គូដៅមួយនឹងផងតោះនេះយើងដល់ម៉ោងឯតោះ5 4 3 2 1 0ទឹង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 ខ្ញុំមកបង្កើតក្រុម Telegram មួយដើម្បីអ្នកតោះគ្នាកាន់តែជិតស្និទ្ធជាមួយខ្ញុំទៀតអញ្ចឹងបើសិនជាអ្នកតោះគ្នាជាអ្នកគាំទ្រខ្ញុំអាចជួយបានតាមរយៈ link Telegram ដែលខ្ញុំដាក់ឲ្យនៅក្នុង description ខាងក្រោមអញ្ចឹងកុំភ្លេចជួយទាំងអស់គ្នាតារាទាំងអស់គ្នាអញ្ចឹងឥឡូវនេះពួកអាចបានសាងសង់រួចរាល់ហើយហើយឥឡូវនេះក៏ដល់ម៉ោងបងដាក់ពន្ទូតែចង់ប្រាប់សម្លៀកបំពាក់ទី1គឺសម្លៀកបំពាក់របស់ Bacon is King ទេនេះគឺជាសម្លៀកបំពាក់របស់ Bacon is King ខ្ញុំមកខ្ញុំគាត់ចូលចិត្តមើលមនុស្សស្រីពាក់អាវអញ្ចឹងមែនទេខោស៊ីខោស៊ីគេពោះខៀវអើពោះកញ្ចក់មើលទៅដូចអាវកូនក្មេងវិញយើងមកពីកាលនេះក៏អាវកូនក្មេងមែនអាវមនុស្សធំតាបងអាវមនុស្សធំតាអាវមនុស្សធំឯងអើចុចចុចបាទឥឡូវមានរូបភាពបាទមានរូបភាពបាទមានបងមានបងរូបអូខេនេះគឺជារូបភាពនេះយើងមករូបភាពរូបពិតងល់មកគេចេញមកឡើងខ្ជិលខ្ជូលនេះខោអូខោជើងធំទីនេះយើងមកខោនេះខោជើងធំឯអាវនេះគឺអាវបែបអាវតូចមិនយើងមកប្រភេទអាវយើងតូចតូចហ៎ដល់ពេល Bacon វាចេញមកគឺដល់កោនេះខោអឺចាប់អាវមកខោអត់មានស៊ីជាមួយរូបភាពសោះយើងមកហ្នឹងហើយឥឡូវគាត់ចូលចិត្តមនុស្សស្រីដែលពាក់អាវបែបអញ្ចឹងយើងមកខោរៀងខោជើងធំអញ្ចឹងឯង Bacon ណៃបងណៃជើងធំមិនមិនមិនចូលចិត្តជើងធំយ៉ាងម៉េចពីតសម័យបងតនសម័យតនសម័យអូមើលមកយើង fashion យើងតនសម័យអញ្ចឹងណាអូខេហើយអាវវិញគឺអាវបែបអាយទូទូយើងមកអានេះដូចអាលិបផ្សិតយើងនេះមិនវាខឹងចុចចិត្តឲ្យគេពាក់អាវនោះមិនចុចចិត្តមើលផ្សិតគេមែនមើលក្បាលពោះគេបងមើលក្បាលមើលក្បាលពោះគេអូខុសយ៉ាក្មួយយើងមកយើងពេលទៅក្រៅពាក់អាវចុចចិត្តហ្នឹងឯងកុំពាក់ចឹងចឹងឯងហ្នឹងឯងប្រយ័ត្ន Bacon មើលក្បាលពោះអស់ហ្នឹងឯងអញ្ចឹងតែគេខ្លះចុចចិត្តមកឈុតនេះយើងមកវាទីការខមមិននៅខាងក្រៅហ្នឹងឯងតែអាវនេះមកឈុតនេះនៅខាងក្រៅគឺស្អាតយើងនេះនិយាយទៅគេមានមួកគេមានកាយពាក់កហើយស្ពាយកតាបែបអញ្ចឹងមកគឺយោលយមែនតើហ្នឹងឯងលយអូខេអញ្ចឹង Bacon សម្រាប់ការអាវមកឈុតនេះមកកថាងយ៉ាប់ស្អាតអញ្ចឹងបន្ទូលក៏បោះឲ្យរហូតទៅដល់10ពន្ទូ
ចាំមកដល់ឈុតកៅអៅទី2គឺឈុតកៅអៅរបស់កញ្ញាឈីងឈីងអូខេនេះគឺជាឈុតកៅអៅដែលឈីងឈីងគាត់ចូលចិត្តអឺមកហើយតោះមានតែស៊ីមនុស្សតិចតិញកតន់កតឿតិចខកមើលអាក្លាក់មើលវិញយ៉ាងនេះអូឈីងឈីងតែវាឯងកតិញកតន់យ៉ាងហ្នឹងអូនតិញកតន់ណាបងឡើងខ្ជូតនេះឡើងខ្ជូតទៀតហ្នឹងអូក៏ចង់និយាយថាមនុស្សស្រីកតឿកតឿអញ្ចឹងគឺខ្ជូតខ្ជូតនេះយ៉ាងហ្នឹងឯងបាច់ចូលចិត្តមើលមនុស្សស្រីពាក់អាវអញ្ចឹងឬមើលក៏ចូលចិត្តពាក់អញ្ចឹងខ្លួនឯងអូពាក់អញ្ចឹងក៏ចូលចិត្តដែរបងហើយនិយាយទៅមើលគេក៏ចូលចិត្តមើលដែរអូអញ្ចឹងគឺចូលចិត្តមើលមនុស្សស្រីពាក់អញ្ចឹងហងចូលចិត្តពាក់អញ្ចឹងខ្លួនឯងបងចាឥឡូវមានរូបភាពមានរូបភាពឲ្យខ្ញុំមើលតិចមកមានបងនេះរូបខ្ញុំអូខេអញ្ចឹងនេះគឺជារូបភាពដែលគាត់សែនមកយើងមកអូនេះគឺជារូបគាត់មកយើងមកអូអានេះគឺគាត់ដាក់ profile រដងនេះអូកោសេរីអូខេអញ្ចឹងគឺមាន support ឲ្យដាក់ជាមួយនឹងខ្សែក្រវ៉ាត់អញ្ចឹងគឺដូចក្នុងរូបហ្នឹងឯងអែមែនតើហើយនេះគឺអាវអាវយឺតពណ៌ខ្មៅនេះអាយុពណ៌ខ្មៅណាតើអត់ចាបងអាយុខ្មៅខ្លួនខ្លីអូខ្លួនខ្លីខ្លួនខ្លីហ្នឹងឯងអូអានេះគឺអូដូចអាវវិខិនមិញតែប៉ុណ្ណឹងវាចេះមិនត្រូវនេះខ្លួនខ្លីចេះអាចេញផ្សិតទេមិនត្រូវអង្គដូចក្នុងរូបនេះយ៉ាងនេះឃើញឃើញក្នុងរូបក៏គឺឃើញក្បាលពោះគាត់បន្តិចហ្នឹងឯងអញ្ចឹងវាចេះត្រូវជាងនេះអូនឯងហើយខាងនេះអីគេអូខ្សែកមែននេះខ្សែកបងខ្សែកអូក្នុងនេះខ្សែកពេជ្រជាមួយនឹងមាសទៀតអូហើយនៅខាងក្រៅមាសពេជ្រមែនអត់នៅខាងក្រៅផ្លាទីននេះបងអូខាងក្រៅដែលគាត់ពាក់នេះគឺផ្លាទីនទេយើងមកអូខេអូខេហើយចំណុចខាងនេះគឺខ្សែដៃខ្សែដៃគេខ្សែដៃពេជ្រទៀតជុំនៅក្រៅខ្ញុំជិះចិត្តពាក់ដែរបងប៉ុន្តែដោយសារថ្ងៃហ្នឹងផ្លិចយកខ្សែដៃទៅអូថ្ងៃថតរូបហ្នឹងគឺផ្លិចយកខ្សែដៃទៅអូខេអូខេអូខេហើយចំណុចដៃខាងនេះវិញគឺមានជាមួយនឹងស្អីគេនេះខ្សែដៃនេះមែននីលកាបងនីលកាអូនីលកាវ៉ានីលកាអីវ៉ានេះនេះគឺគាត់ពាក់នឹងដៃយើងឃើញនេះដៃគាត់ហ្នឹងអូម៉ៃនីលកាអីវ៉ាគេដូចនីលកា Ben 10នេះបើអាយនេះបើថាបិទចិត្តនេះមិនមែនវាស្អាតទេអ្វីដាក់ចឹងទៅដូចកាន់តែកតន់នេះយើងមកហ្នឹងចាស់ហើយរៀងស្អាតតិចហ្នឹងឯងអូហើយខាងក្រោយនេះដូចជាមានមួកទេនេះហ្នឹងឯងបងមួកក៏ខ្ញុំយកចិត្តពាក់ដែរបងអូមួកក៏ជួយចិត្តពាក់ដែរអូខេអូមួកអីគេខ្ជិះខ្ជួរល្អនេះអត់ចោលសោះប៉ះកញ្ជុកមកតបានមែនឃើញទេអូហើយនៅខាងនេះគឺវ៉ែនតាណាវ៉ែនតាវ៉ែនតាបងវ៉ែនតាអូហ្នឹងឯងនេះនៅក្នុងរូបគឺគាត់ពាក់វ៉ែនតាដែរតែដល់ពេលលឺនេះវិញគឺអត់មានវ៉ែនតាទេហ្នឹងឯងអញ្ចឹងវ៉ែនតានេះដោះទុកនៅខាងក្រៅនេះឯងអូខេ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 អញ្ចឹងលយនេះយ៉ាងលយលយមែនតើគាត់សង់មកមិនខ្ញុំគិតថាលយហីលើមើលមកវាអត់ស្អាតដូចគេមែនតែអាចទទួលយកបានសម្រាប់អ្នកសង់ដំបងដំបងវាបានប៉ិនគាត់សិនយើងមកគឺអែមហីអូខេអញ្ចឹងជីងជីងសម្រាប់មកជុតនេះគឺបងពេញចិត្តបងពេញចិត្តដូចគ្នាហ្នឹងហីអញ្ចឹងបន្ទប់ក៏មកឲ្យរហូតដល់10បន្ទប់ដែរទៅចុះមកដល់ឈុតសំលៀកបំពាក់បន្តទៀតគឺឈុតសំលៀកបំពាក់របស់នំប៉ាំងម៉ាសើអូខេនេះគឺជាសំលៀកបំពាក់របស់នំប៉ាំងដែលគាត់ចូលចិត្តអ្នកគ្នាមកគឺអូកាយនេះមកឈុតខ្មៅទាំងអស់ហងនេះយើងនេះខ្មៅឡើងព្រិចហងនេះយើងមកអូនំប៉ាំងអានេះខ្មៅមកសើចឹងហ្មងឯងអូនបាទបងឥឡូវមានរុកមានរុកមកសុំមើលរុកតិចអូនេះគឺជារុកដែលគាត់វាលតាមយើងនេះគឺអាវបែបក្បួយក្បួយនេះមើលទៅដូចយើងក្បួយក្បួយមែននេះលក្ខណៈខោយឺតទេបងប៉ុន្តែមើលទៅដូចក្បួយអូសាច់វាក្រាស់នេះយើងសាច់វាក្រាស់ចឹងហ្នឹងឯងគឺខោអ៊ូខោលោអាវក៏លោទេនេះមកជុតនេះខ្ញុំពេញចិត្តនេះហើយបុកជាមួយនឹងកាបូបដែរចឹងនេះមានកាបូបទៀតហ្នឹងឯងខាងក្នុងរុកនោះក៏មានកាបូបដែរនេះយើងនេះហ្នឹងឯងចាំបើថាជុំសិនយើងខ្ញុំចាប់អារម្មណ៍ថាគ្នាយើងចូលចិត្តចូលចិត្តមើលមនុស្សស្រីពាក់កអាវនេះយើងខ្លីៗខាច់ខោចឹងហ្នឹងឯងតែបែបខាន់ក៏អញ្ចឹងឥឡូវនឹងប៉ាំងអញ្ចឹងទៀតយើងនេះគឺខ្លីៗអាវហ្នឹងគឺខ្លីៗខាច់ខោចទេហើយចំណែកអាយឈីងឈីងវិញក៏គាត់ពាក់កអាវខ្លីៗខាច់ខោចដែរអញ្ចឹងមិនឥឡូវកអាវខ្លីៗហ្នឹងគឺមិនយើងតន់សម័យឯងខ្ញុំដល់អត់សូវចាប់អារម្មណ៍ទៅលើកអាវសេពាក់ហិងខ្លីៗយើងសោះតែចាប់អារម្មណ៍តើខោនេះយើងមកខោគឺឥឡូវគេចូលចិត្តពាក់ខោជើងធំហ្នឹងឯងខ្ញុំដឹងគឺពាក់ច្រើនហ្មងហ្នឹងឯងតែបែរខ្ញុំក៏ចូលចិត្តពាក់ខោជើងធំដែរតែនេះគឺមិនខោជើងធំទេយើងនេះគឺខោរៀងរឹបជើងទេហ្នឹងឯងនេះរឹបជើងហ្នឹងឯងខាងក្នុងរូបក៏មានរឹបជើងនៅប៉ាំងក្នុងនេះមិនអត់មានកន្លែងរឹបជើងនេះគេអញ្ចឹងនេះអត់មានឃើញកន្លែងរឹបជើងទេវាអត់តាន់បងវាអត់តាន់អូវាអត់តាន់អូខេអូខេអូខេមិញតមកហ្នឹងឯងគាត់ឡៃវាកាបូបមិញខ្ញុំឃើញគាត់ឡៃវាកាបូបអូខេអញ្ចឹងអត់អីទេយើងមកជុតនេះខ្ញុំគិតថាស្អាតចុះគ្នាយើងពេញចិត្តសម្រាប់មកជុតនេះអត់បើពេញចិត្តកម្រិតកាកមិននៅខាងក្រោមអញ្ចឹងនៅប៉ាំងសម្រាប់បន្ទប់ក៏បងអាចរហូតដល់10បន្ទប់ដែរចូលមកដល់សម្លៀកបំពាក់បន្ទប់គឺសម្លៀកបំពាក់របស់ Julian Jupiter វូសម្លៀកបំពាក់មកជុតនេះមកគឺដូចអែមស្រាប់យើងនេះយ៉ាកោសរីនេះបើជើងជីងមកដូចទីងកតន់នេះជើងនេះនេះនេះយើងបើសិនជាមើលតើកំណាត់មកកំណាត់នេះទៅគឺស្អាតនេះគេស្អាតទេហ្នឹងហើយតែក៏មើលទៅដល់បើជើងគាត់នេះបើជើងគាត់មួយជីងមកគឺឡើងដូចស្អីតិចមនុស្សខុសខ្នាតអូខេអូខេអូជូលៀនមិនបានមកជើងនេះមិនកត់ថងមិនធំសេវាមែនអូនអត់មានស៊ីជាមួយក្អាយបន្តិចហ្មងនិយាយទៅបើជើងវាទួយកាត់បងអស់ទួយត្រឹមហ្នឹងហើយអូអស់ទួយត្រឹមហ្នឹងហើយហ្នឹងហើយវាទួយទៀតគឺវាអត់សូវមាន texture មកមកអត់ស្អាតហ្នឹងហើយអូខេអូខេឥឡូវយើង ignore ទៅលើទំហំចោលយើងមកយើងក៏ខ្វះពីទំហំឥឡូវយើងមើលតែម៉ូតទៅ
បានហើយអូខេអញ្ចឹងម៉ូតបើជើងនេះសម្រាប់ម៉ូតគឺស្អាតនេះយើងនឹងហ្នឹងហើយសម្រាប់ម៉ូតគឺស្អាតអែនស្រែមែនតើប៉ុន្តែសំខាន់ដូចមានរូបភាពអត់ហើយសូជូលីសិនជូលីមានរូបភាពអត់មានបងមាននិយាយទៅមកសែតយកបរោយអូយ៉ាសណាំវាតាមរូបនេះមានមកសែតមកអូខេអូខេអញ្ចឹងនេះគឺជារូបភាពយើងគឺរូបភាពបែបរឿងតុក្កតាតុក្កតាគេគូសទេយើងហ្នឹងហើយតែនេះគឺគាត់យកមកវាខាងក្រៅជាបែបលក្ខណៈ 3D អញ្ចឹងណាយើងហ្នឹងហើយហើយសម្រាប់សពុតវិញគឺដូចសពុតកបយណាហ្នឹងហើយបងសពុតកបយអូខេហ្នឹងហើយសពុតកបយមើលខ្លួននេះខ្ញុំស្មានតើស្អីគេដូចក្បិនបែបខ្មែរយើងនេះមើលផ្លាស្មាក្បិនតែមិញហើយចំណែកខាងលើនេះគឺអាវយឺតអាវយឺតអូអាវយឺតគេអាវសអញ្ចឹងមកអាវសហ្នឹងហើយគេនឹងទៅចូលក្នុងស្អីគេចូលក្នុងសពុតគេអញ្ចឹងណាមើលមកគឺស្អាតយ៉ាងហ្នឹងហើយស្អាតអានេះអត់អត់ខោយ៉ាងនេះអត់ខោយ៉ាងហ្នឹងហើយប្រហែលអានេះគឺសិតតកៅខោចឹងហ្នឹងអត់ជូលៀនមួយដែរជូលៀនគេត្រឹមត្រូវហ្នឹងហើយអូជូលៀនត្រឹមត្រូវហ៎ហើយហើយមួយទៀតអូនៅដៃមានគេមានស្ពីកាបូបណាហ្នឹងហើយបងកាបូបអូកាបូបអូ LV យោកាបូប LV ទៀតអូឡងមែនតើយើងហ្នឹងហ្នឹងហើយអែមស្រាមហើយកន្លែងនេះមិនមានក្បាលជ្រូកមានអីចឹងហ្នឹងកៅអៅប្រែនក្បាលជ្រូកបងនៅក្នុងរូបនេះដូចជារូបផ្កាទេដល់ពេលចេញមកក្នុងនេះគឺទៅចេញក្បាលជ្រូកវិញចាំមកហើយនេះសុបិតតាកន្លែងលាវគេនេះក៏ក្បាលជ្រូកដែរយើងអូខេអូខេតាហ្នឹងការកែឆ្នៃក្នុងមីក្រាសេទេសំខាន់ណាស់សម្លៀកបំពាក់បច្ចុប្បន្ននេះគឺមើលចេញមកគឺស្អាតយើងមកស្អាតកាប់សេរីតែម្ដងហ្នឹងហើយអញ្ចឹងជូលៀនបងគិតថាបងក៏ពេញចិត្តទៅលើបច្ចុប្បន្ននេះដែរហើយសម្រាប់បន្ទប់ក៏បងអានហូតទឹកដល់10បន្ទប់ដែរអញ្ចឹងម្ដងសម្លៀកបំពាក់បន្ទប់គឺសម្លៀកបំពាក់របស់កញ្ញាភូសៃស៊ីអូម៉ាយមួយឈុតអូម៉ាយហ្គតអ្នកនរគ្នានេះមួយឈុតនេះដូចឈុតនេះឈុតទេវតាឈុតទេពអប្សរមកយើងបាទមកកាប់សេរីហើយឈុតនៅក្នុងរឿងតុក្កតាស្អីមួយនឹងការខ្ញុំមើលទូចនេះយើងមកខ្ញុំមានអារម្មណ៍ថាធ្លាប់មើលតុក្កតាដែលមានឈុតបែបអញ្ចឹងយើងមានស្លាប់មានអីអញ្ចឹងឥឡូវសួរពូស៊ីស៊ីសិនណាអពូស៊ីស៊ីអានោះមកឈុតនេះឈុតបែបអីគេវិញមើលក៏អំណាចខ្លាំងណាស់ធម្មតារបៀបខ្ញុំទៅចិត្តមើលកម្មវិធីគេមីក្រែនមីអីចឹងទៅចិត្តមើលគេប្រកួតឈុតតារាងជាតិនេះរបៀបចឹងឯងអូតាប៉ុតឈុតនៅក្នុងមីក្រែនអីហ្នឹងអូអញ្ចឹងបានអញ្ចឹងយើងណាសុំទោសហ្នឹងហើយត្រូវហើយគឺមិនមែនបែបតុក្កតាទេគឺអានេះបែបមែនតែនក៏មានដែរហ្នឹងហើយតែបែបដូចមីក្រែនគេឆ្នៃម៉ូតកៅឆ្នៃម៉ូតរ៉ូបមកពាក់អីចឹងហ្នឹងហើយគឺបែបអញ្ចឹងតែខ្ញុំធ្លាប់មើលមីក្រែនដឹងហើយហ្នឹងហើយការដើរបរិហាញម៉ូតរបស់គេគឺមានឈុតប្លែកចេញមកអញ្ចឹងណាអញ្ចឹងនៅខាងក្រោមនេះស្អីគេវិញនេះអាហ្នឹងខ្ញុំឆ្នៃចេញពីរបៀបភូមិកន្ទុយកងោកចឹងណាអូរងកន្ទុយកងោកអូខេអូខេអូមកឈុតនេះមានខាងក្រៅសុំមើលតិចបានអត់សម្រាប់ឈុតនោះមានខាងក្រៅបងតែខ្ញុំមិនស្បាយមកពីផ្កាមួយនៅក្នុង Minecraft ហ៎ខ្ញុំសែនហុកឲ្យអូខេអូខេអូសែនមកអូខេនេះយើងគឺរូបផ្កានៅក្នុង Minecraft អូអាផ្កានេះគឺអាផ្កាធ្លាក់នេះគឺផ្កាដែលយើងដាក់នៅខ្លាំងស្វាយើងធ្លាក់អីមករត់ដងនឹងឯងនេះឃើញទេឃើញទេហ្នឹងហើយគឺផ្កានឹងឯងហើយគាត់បោកជាមួយនឹងរូបកងោកនេះយើងវាកងោកស្ទាយបែបកងោកអញ្ចឹងក៏ចេញមកអញ្ចឹងយើងនេះឃើញទេមានភ្នែកកងោកមានអីអញ្ចឹងមកគឺអូ my god លយខ្លាំងមែនទេយើងហ្នឹងហើយអញ្ចឹងពូសាស៊ីប្រហែលជាជំនាញខាងឆ្នៃម៉ូតឆ្នៃអីហ្នឹងទៅហ្នឹងដងហ្នឹងឯងពូសាស៊ីអាជីពអ្នកឆ្នៃម៉ូតមែនបានតែក្នុង Minecraft ហ៎បងបាទក្នុង Minecraft ហ៎ជួនកាលអាកំណត់ឆ្នៃរត់ហ្នឹងគឺវាចេញពីក្នុងខួរក្បាលរបស់យើងមកអញ្ចឹងនៅខាងក្រៅក៏គាត់អាចធ្វើបានដែរហ្នឹងខ្ញុំគាត់ថាអាចធ្វើបានបើមិនជាគាត់រៀនបន្ថែមហ្នឹងឯងពូសាស៊ីទៅរៀនបន្ថែមទៅគេចេញមកឆ្នៃម៉ូតឆ្នៃអីហ៎យ៉ាខ្ញុំគិតមិនសិនយ៉ាគិតសិនយ៉ាអត់ទេខ្ញុំមិននិយាយលេងសើចទេនេះគឺជា talent មួយគឺជាសមត្ថភាពមួយនៃការឆ្នៃម៉ូតអ្នកគ្នាគិតទៅគាត់ឆ្នៃក្នុង Minecraft ចេញក៏គាត់អាចឆ្នៃរូបភាពនៅក្នុងខួរក្បាលរបស់គាត់ចេញដែរអញ្ចឹងនៅខាងក្រៅក៏គាត់អាចឆ្នៃចេញដូចគ្នាដែរអញ្ចឹងសម្រាប់មួយឈុតនេះខ្ញុំណាស់ខ្លះដែរពេញចិត្តទៅលើឈុតបាភូសៃស៊ីកម្រិតការកមិននៅខាងក្រៅហ្នឹងឯងនិយាយទៅមិនបាច់តែឈុតបាភូសៃស៊ីទេឈុតផ្សេងៗទៀតហ្នឹងឯងគ្នាចូលចិត្តមួយណាកម្រិតការកមិននៅខាងក្រៅដាក់ឈ្មោះឈុតបាភូគាត់ហ្នឹងមកតែសម្រាប់ខ្ញុំគឺចូលចិត្តទាំងអស់ហ្នឹងមកចូលចិត្តទាំងអស់ហ្នឹងឯងគឺចូលចិត្តទាំងអស់ប៉ុន្តែបើឲ្យរើសមួយនៅក្នុងហ្នឹងគឺខ្ញុំរើសយកឈុតរបស់ភូសៃស៊ីឯងយើងមកគឺឡយមែនតើហ្នឹងឯងគឺចេញមកវាបែបកាតអំណាចចេញមកវាឡយមានស្លាប់មានអីចឹងហ្នឹងឯងគឺឡយហ្នឹងឯងសម្រាប់ការចូលកម្មវិធីមីក្រែនហ្នឹងគឺត្រូវហើយអញ្ចឹងភូសៃស៊ីសម្រាប់មួយឈុតនេះគឺបងពេញចិត្តខ្លាំងមែនតើហើយសម្រាប់បន្ទូគឺបងអត់ហូតដល់10បន្ទូដែរតារាទាំងអស់គ្នាឥឡូវនេះគឺពួកឯងបានឈ្នះទាំងអស់គ្នាតែម្ដងយេអូខេចឹងលុយសរុបគឺមានចំនួនរហូតដល់50,000រៀលចឹងពួកណៃអាចចែកគ្នាម្នាក់10,000រៀលបានហ្នឹងហើយតារាទាំងអស់គ្នាចឹងវីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបងជួយជួបគ្នានៅវីដេអូក្រោយខ្ញុំមកបង្កើតក្រុម Telegram មួយដើម្បីអ្នកទាំងគ្នាកាន់តែជិតស្និទ្ធជាមួយខ្ញុំទៀតចឹងបើសិនជាអ្នកទាំងគ្នាជាអ្នកគាំទ្រខ្ញុំអាចជួយបានតាមរយៈ link Telegram ដែលខ្ញុំដាក់ឲ្យនៅក្នុង description ខាងក្រោមចឹងកុំភ្លេចជួយទាំងអស់គ្នា